មៀងខាងក្រោយនឹងឡើងក្លាប់ផ្ងាជើងតែម្ដងដែលនៅថត់នៅសង្កាត់គោករកាខណ្ឌព្រៃភ្នៅតែម្ដងបាទអរប្រិមត្តទូនិកជនជាទីស្រឡាញ់ជាទីរាប់អានបាទសូមមកជួយ share ចែករំលែកព័ត៌មាននេះម្នាក់មួយផងបាទគឺយើងឃើញស្រាប់ហើយបាទប្រិមត្តយើងគឺរន្ធត់មែនតែនបាទគឺនៅសង្កាត់គោករកាខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញតែម្ដងបាទហើយឡានដឹកអង្គរនោះគឺបានកន្លាប់ផ្ងាជើងតែម្ដងបាទនេះជាឡានដឹកអិតបាទព្រមយើងដែរឡានដឹកអង្គរណាបានបុកពីក្រោយហើយបានកន្លាប់ផ្ងាជើងតែម្ដងបាទគឺក្លាប់ផ្ងាជើងតែម្ដងបុកអត់ប្រកួតភ្លើងនេះបាទនេះជាឡានដឹកអត់ដែលគាត់ចតបាទព្រមយើងដែលសក្បាសដែលមានពាក់ផ្លាកលេខភ្នំពេញបាទ 3E0493 បាទបានរងខូចខាតត្រង់ខាងក្រោយដែលភិកីខាងឡានហ្នឹងគាត់ឈប់នៅទីនេះបាទមិនដឹងថាគាត់ចតជំនុំឬក៏យ៉ាងម៉េចទេហើយរវាងឡានដឹកអង្គវិញបាទប្រិមត្តយើងឥឡូវនេះយើងទៅមើលឡានដឹកអង្គវិញគឺបានឲ្យជ្រុលចង្កូតទៅបុកបាទអបគោភ្លើងដែលដាក់នៅលើផ្លូវសាធារណៈបាទគឺបានបាក់រលំម្ដងតែម្ដងហើយដល់ពេលអញ្ចឹងទៅត្រេតអញ្ចឹងទៅបានបាទគឺផ្អៀងធ្លាក់បាទឲ្យក្លាប់ផ្ងាជើងតែម្ដងនេះបាទគឺឡានដឹកអង្គរនេះគឺបាទទីតាំងនេះគឺនៅសង្កាត់គោករកាខណ្ឌព្រៃភ្នៅតែម្ដងបាទប្រិមត្តយើងគឺមុននេះបន្តិចគឺបានករណីបាទគឺបាទឡានដឹកអង្គរហ្នឹងគឺបានបុកពីក្រាំងក្រោយឡានដឹកអិតបាទឲ្យទំហៀងខាងក្រោយតែម្ដងគឺបានកន្លាប់ផ្ងាជើងតែម្ដងគឺបានចាក់អង្គរនៅខាងបាទចាក់អង្គរនៅចំណែកត្រង់ផ្លូវតែម្ដងបាទដោយខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតបាទគឺនៅសង្កាត់គោករកាខណ្ឌព្រែកនៅដែលស្ថិតនៅលើផ្លូវមានឆ្នះឆ្នះតែម្ដងបាទប្រិមត្តយើងប៉ុន្តែគ្មានអ្នករងរបួសទេបាទប្រិមត្តយើងបាទហើយដូចជាប្រភពព័ត៌មានហ្នឹងមិនដឹងថាបាទឡានដឹកអង្គរនេះគាត់ថាឬអីឬមួយក៏យ៉ាងម៉េចទេ
គឺបានបុកពីក្រោយឡានដឹកអិតចំហៀងខាងក្រោយបាទហើយតាមប្រភពព័ត៌មានពីប្រជាពលរដ្ឋហ្នឹងថាឡានដឹកអិតហ្នឹងគឺបានឈប់បាទអព្រមិតយើងបាទឥឡូវនេះយើងឃើញស្រាប់ហើយបាទអព្រមិតយើងគឺបានអង្គរនេះគឺបានខ្ចាត់ខ្ចាយនៅលើសួនដែលត្រង់ចែកផ្លូវនេះតែម្ដងបាទអព្រមិតយើងបាទអតនិកជនយុតិស្រឡាញ់ទីរອບអានយើងឃើញស្រាប់ហើយបាទគឺនៅផ្លូវមានឈ្នះឈ្នះគឺស្ថិតនៅបាទសង្កាត់ខណ្ឌព្រែកភ្នៅតែម្ដងបាទប្រិមត្តយើងគឺបានឡានដឹកអង្គរនោះគឺបានអបុកពីក្រោយឡានដឹកអត់បាទប្រិមត្តយើងបាទគឺដូចខ្ញុំបញ្ជាក់ទៀតបាទគឺនៅសង្កាត់គោករកាខណ្ឌព្រែកភ្នៅតែម្ដងគឺវេលាដែលបុកហ្នឹងគឺថាម៉ោងតាំងពី6កន្លះនោះបាទប្រិមិត្តហ្នឹងគឺម៉ោង6កន្លះព្រឹកថ្ងៃទី15តែម្ដងបាទប្រិមិត្តយើងបាទហើយអត់មានអ្នករងរបួសទេគឺសំណាងល្អមែនទែនហើយមិនដឹងថាឡានដឹកអង្គរនេះគឺគាត់មានការរងួយដេកឬមួយក៏យ៉ាងម៉េចទេបាទបណ្ដាលឲ្យបុកឡានបាទបុកឡានដឹកអត់ដែលគាត់ចតនៅខាងក្រោយហ៎បាទបាទអតនិកជនយុតិស្រឡាញ់យុតិរូបអានយើងឃើញស្រាប់ហើយបាទប្រិមត្តយើងគឺនៅលើផ្លូវមានឈ្នះឈ្នះនេះបាទមិនថាឡានដឹកអង្គរមិនថាឡានដឹកត្រីទេឲ្យតែបើកវ៉ាផ្ចេងគ្នាបាទគឺមានបាទអភូតហេតុដូចជាក្លាប់ឡានគឺបុកឲ្យក្លាប់ឡានតែម្ដងដោយសារឯងដោយសារយើងបើកបោអត់មានការយល់អធិស្ឋានគ្នាទៅវិញទៅមកហើយឬមួយក៏ឡានអ្នកបើកបោគាត់រងួយដេកឬមួយក៏យ៉ាងម៉េចបាទប្រិមត្តយើងដើរឲ្យបើសិនជានេះបើសិនជាម៉ូតូនៅពីមុខវិញមិនដឹងថាអកុសលយ៉ាងម៉េចទេបាទប្រិមត្តយើងហើយបាទហើយយើងគិតពិចារណាគិតមើលទៅហើយក៏បានប៉ះពាល់ទៅដល់ប៉ះផ្លូវសាធារណៈដូចជាប្រកួតភ្លើងរបស់រដ្ឋដែរបាទប្រិមត្តយើងគឺបានប៉ះទៅដល់ប្រកួតភ្លើងបាទរេចង្កូតមកបាទប្រិមត្តយើងគឺសួនច្បារនេះឡើងទៅលើសួនច្បារនេះទៀតនេះបាទបាទគឺអាក្លាប់ចាក់ទីញតែម្ដងបាទប្រិមត្តយើងនេះបាទយើងមើលទៅគួរឲ្យសង្វេតតែម្ដងបាទយើងតែយើងមើលទៅគួរឲ្យសង្វេតតែម្ដងបាទកន្លាប់ចាក់ទីញណែម្ដងបាទប្រិមត្តយើងបាទ
ប៉ុន្តែសំណាងល្អដែរដែលមានអ្នករងរបួសអញ្ចឹងណាបាទប្រិមត្តយើងនេះសំណាងល្អមែនទែនហើយមិនដឹងថាឡានដឹកអិតគាត់ឈប់បត់ជើងតូចឬមួយយ៉ាងម៉េចទេបាទបណ្ដាលឲ្យឡានបាទដឹកអង្គរនេះឡើងចាក់ទីញតែម្ដងបាទនេះឡានដឹកអិតដែលគាត់ចតបាទប្រិមត្តយើងគាត់ចតនៅលើផ្លូវសាធារណៈអញ្ចឹងតែម្ដងដោយមិនដឹងថាអាឡានដឹកអង្គរហ្នឹងគឺគាត់រងួយដេកឬមួយក៏គាត់មានការធ្វើប្រហែសគាត់វ៉ាឬមួយក៏វ៉ាខ្ជិលឬមួយក៏អីចឹងទៅបណ្ដាលឲ្យបុកផាំងឲ្យរេចង្កូតឡើងលើសួនច្បារបណ្ដាលឲ្យបុកបាទប្រកួតភ្លើងរត់បានបន្តមកបាទប្រិមត្តយើងគឺសួនច្បារគឺខ្ទេចតែម្ដងបាទហើយប្រិមត្តទូនិកជនជាទីស្រឡាញ់ជាទីរវាន់យើងឃើញស្រាប់ហើយបាទគឺអាឡានយីដប់នេះបាទប្រិមត្តយើងគឺបានក្លឹបផ្ងាជើងតែម្ដងបាទហើយដូចខ្ញុំបញ្ជាក់ទៀតបាទបើយើងបើកបោមានការប្រុងប្រយ័ត្នប្រហែលជាមិនអីទេប្រហែលជាយើងមានការបាទអត់មានការប្រុងប្រយ័ត្នកង់ល្ងួយដេកអីចឹងទៅបាទដូចខ្ញុំបញ្ជាក់ទៀតបាទគឺនៅសង្កាត់គោករកាអខណ្ឌព្រែកភ្នៅបាទរាជធានីភ្នំពេញដែលឲ្យយើងសំណាងល្អមែនទែនដែលរថយន្តមួយគ្រឿងនេះมันបានឆាបឆេះបាទហើយយើងឃើញស្រាប់ហើយម៉ាស់គឺស្ទឹកទៅខាងមុខកាមេរ៉ារបស់ខ្ញុំហ្នឹងគឺមានការប្រេងបាទប្រេងមួយយើងនេះបាទគឺមានការប្រេងអញ្ចឹងទៅបាទនេះសំណាងល្អដែរបាទប្រេងមួយយើងអូយមិនដឹងថាអ្នកបើកបោប្រលឹងលួចស៊ីផលិតយ៉ាងម៉េចទេបាទប្រេងមួយយើងហើយនេះបាទងាជើងឡើងលើតែម្ដងបាទជីបងតកងអត់អីបងណាតកងអត់អីបងណាអូបាទអព្រមិតយើងឥឡូវដោះផ្លាកលេខចេញបាត់ហើយបាទប្រិមត្តយើងនៅតកុងបាទដោះផ្លាកលេខចេញកុំឲ្យមានការអត់សបស្រាយអញ្ចឹងបាទអត់អីទេគាត់ដោះឲ្យដោះទៅជាសិទ្ធិរបស់គាត់បាទបាទហើយយើងអកុសលនោះបាទប្រិមត្តយើងគឺមានការខូចខាតអត់សម្បត្តិផ្លូវសាធារណៈងួនហ្មងបាទប្រិមត្តយើងបាទហើយប្រិមត្តយើងឃើញស្រាប់ហើយបាទប្រិមត្តយើងគឺសំណាងល្អមែនទែនគឺហេតុអីបានខ្ញុំថាសំណាងល្អទី1បាទមិនដឹងថាតកងនឹងរងរបួសឬមួយក៏យ៉ាងម៉េចទេតែយើងមិនទាន់ដឹងថាព័ត៌មានច្បាស់ការនៅឡើយទេបាទប្រិមត្តយើងនៅផ្លូវណានៅម្ដុំណាបងបាទគឺនៅលើផ្លូវមិមានឆ្នះឆ្នះគឺស្ថិតនៅសង្កាត់គោករកាខណ្ឌព្រែកភ្នៅបាទប្រិមត្តយើងគឺស្ថិតនៅជិតសាលាការ៉េបាទប្រិមត្តយើងគឺយើងមកពីចោមចៅវិញបាទសាលាការ៉េនឹងគឺបានមានរោគរបួសប៉ុន្មានម៉ាននេះបងអត់ដឹងទេបងណាបាទហើយតកងឡានបើយើងប្រៀបធៀបទៅបាទប្រិមត្តយើងមិនដឹងថាតកងណារោគរបួសមិនខ្មិចទេបាទបើក្លាប់ចាក់ទីអញ្ចឹងណាបាទប្រិមត្តយើងអត់ដឹងដែរបង
ុងសួរគាត់ដែរមិញបាទឲ្យកលាប់ចាក់ទីងហ្មងបាទបុកឡានដឹកអត់បាទអបប្រិមត្តទូនិកជននីតិសាលានីតិរវាងយើងឃើញស្រាប់ហើយបាទប្រិមត្តយើងគឺដោយខ្ញុំបញ្ជាក់អញ្ចឹងបាទប្រិមត្តយើងគឺនៅស្ថិតនៅសង្កាត់គោករកាអាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញតែម្ដងដែលយើងឃើញស្រាប់ហើយបាទប្រិមត្តយើងបាទបុកឲ្យរេដែរម្ដងបាទគឺដូចខ្ញុំបញ្ជាក់បញ្ជាក់ទៀតបាទគឺនៅសង្កាត់គោករកាអាខណ្ឌព្រែកភ្នៅដែលមានករណីឡានដឹកអង្ករហ្នឹងគឺបានប៉ះជាមួយឡានដឹកអិតចំហៀងខាងក្រោយហ្នឹងគឺបានកលាប់ផ្ងាទីណែម្ដងបាទប្រិមិត្តយើងបាទហើយគឺយើងសំណាងល្អដែរមិនដឹងថាតកងរងរបស់ឬមួយក៏យ៉ាងម៉េចទេបាទប្រិមិត្តយើងបាទសូមមកជួយ share ចែកម្លេចព័ត៌មាននេះម្នាក់មួយផងបាក់កលាប់ចាក់ទីញដែរម្ដងបាទដូចខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតបាទគឺនៅសង្កាត់អកលកាខណ្ឌព្រែកភ្នៅតែម្ដងបាទប្រិមត្តយើងបាទអរគុណច្រើនបាទប្រិមត្តយើងដែលតាមដានទស្សនារបស់អង្គភាពសារព័ត៌មានសីហាផ្លាស់ញូ